Rí ai phát minh chiếc bản tố cứ vết tích ca tế sĩ cho ASEAN trên năm bì bọn mà phê bí Cảm ơn bảo thiên ở bọn ASEAN, xã hạ cùng sân tiếp hiếp nâng vị sản tại mối bảo cốp đời chụp chơi. Vết tích ca tế sĩ cho ASEAN trên năm bì bọn mà phê bí Cảm ơn bảo thiên ở bọn ASEAN, xã hạ cùng sân tiếp hiếp nâng vị sản tại mối ATF bì bọn mà phê bí trở bán bất bình chọc ca sân tình yêu ạ chi vật cám bảo cốp đời bạc rìa ca rìa rìa nâng sản tiếp បាទតាមការថ្លែងបញ្ជាក់របស់ឯកឧត្តមថៅខុនរដ្ឋមន្ត្រីក្រសួងទេសចរនៃព្រះរាជាណាចក្រកម្ពុជាក្នុងពិធីបិទវេទិកាទេសចរអាស៊ានឆ្នាំ2022ក្រោមប្រធានបទអាស៊ានសហគមន៍សន្តិភាពនិងវាសនាតែមួយពីថ្ងៃទី 6 នេះវ៉ាយ៉ាន់ហ្គើលអាយ៉ានីលេខាធិការអចិន្ត្រៃយ៍តំណាងឯកឧត្តមហ្សានដេហ្គាហ្សាឡាហ៊ូឌីនអ៊ូណូរដ្ឋមន្ត្រីក្រសួងទេសចរនិងសេដ្ឋកិច្ចឆ្នៃប្រឌិតនៃសាធារណរដ្ឋឥណ្ឌូនេស៊ីកាលពីរាត្រីថ្ងៃទី 20 ខែមករាឆ្នាំ 2022ឯកឧត្តមរដ្ឋមន្ត្រីបានថ្លែងនៅការអរគុណដល់ប្រទេសសមាជិកអាស៊ានទាំងអស់ដៃគូនិងភាគីឧស្សាហកម្មដែលបានផ្តល់ការគាំទ្រនិងការលើកទឹកចិត្តយ៉ាងមុ
ITF ពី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 ព
ពួកយើងត្រឡប់មកវិញហើយប៉ិតណាស់យើងមានអារម្មណ៍ថាមានទំនាក់ទំនងឡើងវិញហើយនឹងឃើញឡើងវិញនៅការចងចាំដ៏ល្អទាំងអស់ដែលយើងមានមុនពេលមានវិបត្តិព្រឹត្តិការណ៍ ATF នេះពិតជាបានបង្ហាញថាយើងត្រូវការគ្នាទៅវិញទៅមកកម្រិតណាដើម្បីការរីកចម្រើននិងការផ្សារភ្ជាប់គ្នានៅក្នុងបរិបទនៃ នៅរីករាយនឹងការស្នាក់នៅដំណើរទេសចរព្រឹត្តិការណ៍ទាំងអស់នឹងការបដិសន្តរកិច្ចរបស់យើងឯកឧត្តមថាមខុនបានគូបញ្ជាក់ថាភាពជោគជ័យនៃ ATF 2022នឹងមិនអាចទៅរួចនោះទេប្រសិនបើមិនមានការគ្រប់គ្រងខ្លាំងពីប្រទេសសមាជិកទាំងអស់ដំណើរការទូតរបស់ប្រទេសសមាជិកនិងប្រទេសដៃគូអាស៊ាននិងអន្តរជាតិដោយបានចូលរួមផ្សព្វផ្សាយផ្ទាល់យ៉ាងសកម្មនិងទទួលខុសត្រូវក្នុងព្រឹត្តិការណ៍នេះ ហើយបានផ្ដល់ឲ្យយើងនៅការសម្របសម្រួលទាំងអស់ដើម្បីការចូលរួមប្រកបដោយប្រសិទ្ធភាពថ្ងៃនេះយើងមិនអាចបំភ្លេចបាននៅផ្នែកសំខាន់បំផុតនៃកម្មវិធីនោះគឺការប្រគល់ស្លាកទៅឲ្យម្ចាស់ផ្ទះបន្ទាប់របស់យើងគឺប្រទេសឥណ្ឌូនេស៊ីកម្ពុជាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រទេសឥណ្ឌូនេស៊ីដែលតែងតែគាំទ្រកម្ពុជាក្នុងការអនុវត្តទូនីតិនិងការទទួលខុសត្រូវរបស់យើងក្នុងទូនីតិជាប្រធាននិងសូមប្រកាស